Yo សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹង Admin Tool Studio ម្ដងទៀតហើយចឹងថ្ងៃនេះយើងនឹងមកសម្រាយរឿង The Prince of Tennis episode ទី4អញ្ចឹងយើងបានមើល3 episode កាលមុនហើយចង់ដឹងថារឿងនឹងល្អមើលប៉ុណ្ណាទៀតអញ្ចឹងចូលទៅកាន់សាររឿងរបស់យើងទាំងអស់គ្នាតោះនៅក្នុង episode ទី4នេះដឹងតែល្អមើលហើយដោយសារតែថ្ងៃនេះគឺជាការប្រកួត tennis រវាងសាលា Yuxing ជាមួយនឹងសាលា Yuhang ដែលនៅក្នុងសាលា Yuhang មានតែ2នាក់ដែលធ្លាប់ប្រកួតឈ្នះទូប្រវត្តិរបស់យើងកាលពី episode មុននឹងឯងអញ្ចឹងគេកំពុងតែនិយាយគ្នាថាការប្រកួតហ្នឹងគឺដឹងតែគេឈ្នះហើយដោយសារតែទូប្រវត្តិរបស់យើងហ្នឹងអត់មានគីឡូលេងជាមួយគេចឹងទៅដោយសារតែម្សិលមិញគេបានឈ្នះហ៎ចំណែកអាប៉ែ2នាក់នេះវិញគាត់អត់បានលេងអីទេចឹងទៅគេឲ្យគាត់មកចាំលើកអ្នកត្រូវរបួសអីចឹងទៅនៅក្នុងការប្រកួតហ្នឹងគឺមានការប្រកួត double play ដូច្នេះទូប្រវត្តិរបស់យើងនិងអាប៉ែភ្នែកតឹងហ្នឹងត្រូវបានលេងជាមួយគ្នាកន្លែងនេះវិញគឺអាប៉ែភ្នែកតឹងបានហៅជាមួយនឹងកសែងរបស់វាតែថាមានណាកសែងរបស់វាហ្នឹងត្រូវបានទូប្រវត្តិរបស់យើងអង្គុយលើសាមយកតែមែនតើហ្មងហើយនៅក្នុងការប្រកួតហ្នឹងតួស្រីរបស់យើងហើយនឹងក្រាស់របស់អាប៉ែភ្នែកតឹងក៏បានមកលើកទឹកចិត្តគេដូចគ្នាឥឡូវចូលមកដល់ការប្រកួតវិញម្ដងអាប៉ែ2នាក់នេះមើលតួប្រវត្តិរបស់យើងចោះឡើងមានណាស៊ី15-0មុនបដ ாய் បន្ទាប់មកអាប៉ែ2នាក់ខាងសាលាយូហាងហ្នឹងបានខ្សឹបគ្នាដើម្បីរកវិធីថ្មីដើម្បីឈ្នះទូប្រវត្តិរបស់យើងអញ្ចឹងណាតាំងពីគេដូរវិធីមកគឺថាទូប្រវត្តិរបស់យើងហ្នឹងណាអាប៉ែភ្នែកតឹងហ្នឹងលេអត់ចូលគ្នាសោះបាទបន្ទាប់ពីគេបានស៊ីច្រើនគ្រាប់គឺថាទូប្រវត្តិរបស់យើងណាអាប៉ែភ្នែកតឹងហ្នឹងចាប់ដើមមួម៉ៅឆ្លោះគ្នាឯងហើយអាប៉ែ2នាក់នេះបន្ទាប់ពីឃើញអូឌៀនគេមានសលេងហួចច្រើនក៏បាយគំនិតទៅធ្វើរឿងមួយមេក្រៅនៅលើហ្នឹងຕົកធ្វើអីខាងយើងកំពុងតែអត់មានអ្នកឈៀផងដាក់ឲ្យផ្អើមម្ដងមើលអាប៉ែភ្នែកតឹងបន្ទាប់ពីបានឃើញវត្តមានរបស់ក្រាស់គេមកគាំទ្រគឺថាមានកម្លាំងលេងវិញហើយបាទគឺថាកន្លែងនេះគឺត្រូវបានទូប្រវត្តិរបស់យើងដាក់មកបាល់កណ្ដាលក្បាលមកបន្ទាប់ពីលេងទៅបលអត់ចូលគ្នាអាប៉ែភ្នែកតឹងហ្នឹងបានរកវិធីសាស្ត្រមួយទៀតបែងចែកកន្លែងគ្នាឲ្យដាច់មកកុំឲ្យពិបាកយកបាល់គ្នាទៅវិញទៅមកអញ្ចឹងនិយាយទៅលយរបស់គេដែរតាចូលខាងណាអ្នកនឹងអ្នកយកទៅបន្ទាប់មកគឺថាចាក់មេក្រអត់ទាន់បាន2នាទីផងត្រូវបានក្រុមការងារចាប់យកទៅអស់30ដងកហ្មងបន្ទាប់ពីបានលេងវិធីសាស្ត្រខូចរបស់អាប៉ែភ្នែកតឹងមកគឺថាវាយចូលហ្មងអញ្ចឹងនៅក្នុងការប្រកួតហ្នឹងគឺថាទូប្រវត្តិរបស់យើងបានឈ្នះតែថាខូចហើយនឹងការពីតែរបស់គេអត់សូវពេញចិត្តប្រហែលទេដោយសារតែការលេងហ្នឹងយើងមិនមែនហៅថា double play អីចឹងទៅតែថាទូប្រវត្តិរបស់យើងអត់មានខ្វល់អីទេធ្វើមិនឲ្យតែបានឈ្នះបន្ទាប់មកចូលមកដល់ការប្រកួតរបស់ Golden Player វិញម្ដងគឺថាខូចទាំងពីរអត់ចាំបាច់ខ្វល់ច្រើនជាមួយនឹងការលេងរបស់ពួកគេដោយសារតែប៉ែពីរហ្នឹងគឺលេងល្អណាស់ខាង double play អីហ្នឹងចឹងទៅនិយាយថាអត់ទាន់បានប្រហែលផងបិទគេ6-0បាត់ទៅហើយបាទល្អដូចផ្ការបស់គេមែនណាអញ្ចឹងបន្ទាប់ពីការប្រកួតរបស់ Golden Player របស់យើងបានបញ្ចប់យើងចូលមកដល់ការប្រកួតរបស់បរិះមុខមើលយើងវិញម្ដងគឺថាសប្បាយចិត្តគាត់ខ្ចីញញឹមរំភើបក៏មិនខ្ចីញញឹមដែរបាទនិយាយថាអត់ទាន់បានប្រកួតផងគ្រាន់តែប៉ែបាយយ៉ាងនឹងស្រែកសឡប់ឆឹងហ្មងអញ្ចឹងគឺថាឈ្នះដោយមិនចាំបាច់ប្រកួតហ្មងជឿហើយតឥឡូវមកមើលការប្រកួតស៊ីងឡុងបរិះមុខស្រស់របស់យើងវិញម្ដងសំខាន់ណាស៊ីងឡុងនិយាយរកគេហើយគឺគេអត់និយាយរកវិញទៀតគឺថាសេតយកតែមែនតែនហ្មងនិយាយថាស៊ីងឡុងវាយអត់ខ្វល់ដាក់យកហ្មងគឺថានៅក្នុងការប្រកួតថ្ងៃហ្នឹងសរុបមកគឺសាលាយូស៊ីងជាអ្នកឈ្នះនិយាយថាកន្លែងនេះអាប៉ែភ្នែកតឹងបានមកទិញទឹកឲ្យទូប្ររបស់យើងទេតែថាមានណាចំពេលខ្លះគេដើរមកដែរហើយចាយហ្នឹងស្មានតែអាប៉ែភ្នែកតឹងហ្នឹងទិញឲ្យចឹងទៅក៏ទាញយកពីគេមកតែថាមានណាគេទិញឲ្យលូស៊ីសោះសេតដែរហ្នឹងកន្លែងហ្នឹងអញ្ចឹងបន្ទាប់មកលើកក្រោយជាការប្រកួតរបស់សាលាយូស៊ីងជាមួយនឹងសាលាយូហ្វេងវិញម្ដងហើយអញ្ចឹងថ្ងៃហ្នឹងក៏ខូចគាត់បានណែនាំឲ្យពួកគេស្គាល់ពីកីឡាកររបស់គេមុនចឹងទៅបាទមកដល់កន្លែងនេះគឺចង់ឲ្យសោយមែនតើហ្មងថាប៉ែពីរនាក់នេះកំពុងតែនិយាយដើមរបស់ក្រុមសាលាយូហ្វេងតែសុកគឺគេនៅពីក្រោយបាទបន្ទាប់ពីដឹងថាគេនៅពីក្រោយហើយចាំការទៀតមិនរត់ទៅបន្ទាប់មកដល់ពេលក្រុមសាលាយូស៊ីងនិងសាលាយូហ្វេងបានសួរសុខទុក្ខគ្នាមុនការប្រកួតអីចឹងទៅអញ្ចឹងអាប៉ែយីវូនេះគឺថាគេមានក្បាច់ហ្នឹងគេចេះតែគេអីចឹងណាតែថាមានណាណែមើលតួរបស់យើងឲ្យ cool ជាងយើងហើយផឹក Fanta មិនខ្ចីខ្វល់ទៀត introvert មកចូលមេងុំឌឺសាហាវអញ្ចឹងនៅក្នុង episode ទី4របស់យើងគឺមានតែប៉ុណ្្នឹងទេសូមរងចាំនៅ episode ទី5គឺដឹងតែល្អមួយជាងនឹងទៀតហើយអញ្ចឹង complete subscribe ជាមួយនឹង channel របស់ admin ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗទីបាយ